បាទសួស្តីបងប្អូនអ្នកតាមដាន YouTube ណារបស់ប៉ោយប៉ែតថងបាសបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតយកមកបង្ហាញជូនបងប្អូនណាបាទវីដេអូនេះគឺខ្ញុំមានឈុតបាទគឺឈុត2គុណ2ឈុតនេះបាទឬក៏យើងហៅថា1គុណ2ក៏បានដែរដោយសារតែតែឈុតនេះគឺសាប់ក្រមសាប់ដប់បងប្អូនណាសម្រាប់សាប់សាប់នេះគឺមុខ18បាទយើងហៅថា5ទឹកនឹងឯងណាអូប៉ាឡឺវាគឺក125សម្រាប់សាប់ហើយសម្រាប់ធុងសលេងគឺប្រភេទមុខ15មុខ15នេះគឺជាប្រភេទធុង4ទឹក បាទប្រភេទសំឡេងបែប 3 way បងប្អូនណាបាទសម្រាប់ធុងសលេងបាទអញ្ចឹងគឺធុងសលេងរៀងគុណភាពបន្តិចឈុតនេះអញ្ចឹងនៅពេលដែលធុងយើងគុណភាពហើយបាទយើងប្រើគ្រឿងចាក់គឺអត់ច្បោកច្បល់ច្រើនម៉ានទេតែទៅនឹងគ្រឿងចាក់គឺមិនបន្តិចហ្នឹងទេបាទយើងមានអំភ្លីដាក់ BL Audio មួយដើមបាទ model គឺ 2.5K បាទមួយ channel វាយសាប់ជាមួយនឹងមួយ channel ទៀតគឺវាយសង់ណាអំភ្លីនេះលេង4អូមណាបាទដោយសារតែឈុតនេះគឺយើងអាចនិយាយថា4គុណហើយ2គុណ2ក៏បានដែរបានន័យថាសាប់ដប់ជាមួយនឹងសង់លើមួយគូទៀតអញ្ចឹងគឺមួយ channel បាទលេងវាលេង2គ្រាប់ណាបាទជាមួយនឹង crossover មួយបាទប្រភេទ2ច្រកទេ បាទព្រមទាំង mixer 6 channel អានេះប្រេណាបាទមួយគ្រឿងហើយ system ម៉ៃសម្រាប់យកទៅច្រៀងគឺមួយឈុតបាទឈុតនេះគឺមានទាំង rack ទៅណាបាទ rack នេះគឺប្រភេទ rack 10U ណាគឺយើងចាប់បញ្ចូល rack នេះបាទអញ្ចឹងគឺតាក់តងទៅនឹងអីវ៉ាន់វានៅស្ទើមកមុខទៀតណាគឺយើងអត់មានព្រីចម្លងភ្លើងណាអានេះគឺរៀបតាមបាចិត្តណាណាគឺតាមថវិកាដែលមានអញ្ចឹងគឺនៅខ្វះព្រីភ្លើងមួយទៀតបាទសម្រាប់តម្លៃបញ្ជាក់ជូនបងប្អូនណាតម្លៃគឺ1900ទាំងអស់ហ្នឹងណាមានសាប់មួយគ្រាប់សង់ពីរគ្រាប់ជាមួយនឹង rack នេះមួយអំភ្លីមួយដើម crossover មួយនិង mixer ណាបាទហើយម៉ៃមួយឈុតបាទនេះខ្ញុំឲ្យបងប្អូនមើលគូនក្រោយបន្តិចតាក់តងនឹងឈុតនេះគឺងាយក្នុងការតសម្រាប់បងប្អូនអ្នកអត់បកកែតក៏មើលតាមផ្លេតក៏ចេះតដែរបាទសម្រាប់ធុងសលេងគឺយើងលីងលីងពីធុងទី1ទៅធុងទី2បាទហើយចេញមកបាទមកចូលអំភ្លីមួយ channel ហើយសាប់គឺយើងចេញពីអំភ្លីមួយ channel ទៀតទៅសាប់តែម្ដងណាសាប់គឺអត់មានលីងអីច្រើនទេដោយសារតែសាប់នេះវាសាប់ដប់អញ្ចឹងយើងចូលតែមួយទៅវាលឺទាំងពីរហើយអត់ទាស់ទេណាបាទងាយងាយសម្រាប់ការប្រើប្រាស់ក៏មិនអីជាពិបាកដែរអានេះគឺខ្ញុំហ្វេតទាំងអស់ណាបាទតាក់តងនឹងប្រេកង់គឺខ្ញុំកាត់មកដល់120បាទយកប៉ុណ្្នឹងទៅបាទឬក៏យើងអាចកាត់មកក្រោមនឹងបន្តិចក៏បានដែរតែប៉ុណ្្នឹងខ្ញុំគិតថាល្អបបោយសម្រាប់សលេងណាអូខេតោះស្ដាប់សលេងមិនបន្តិចទៅបងប្អូនណាអានេះធុងសលេងណាបាទនេះសាប់នេះសាប់បាទលន់យើងប្រហើបតែបន្តិចទេណាបាទលន់ក្រាកបងប្អូនណាបាទអញ្ចឹងខ្ញុំប្រហើបសង់ឡើងបាទតិចតិចទេបងប្អូនណាបាទខ្លីៗជូនប៉ុណ្ណឹងសម្រាប់បងប្អូនអ្នកចាប់អារម្មណ៍ចង់រៀបឈុតបែបអញ្ចឹងណាបាទអាចតំណតំណងសាកសួរបានឬក៏ត្រូវការរៀបឈុតសាប់ដាច់ក៏បានដែរបងប្អូនណាយើងមានទាំងដាច់យើងមានទាំងដប់ណាមានតាមតម្រូវការមិនថាជាប្រភេទធុងលៀតឬក៏ធុងផ្កាប់ណាយើងមានណាប្រភេទពួក Turbo ឬក៏ BV អីក៏យើងមានដែរអញ្ចឹងបងប្អូនណាចាប់អារម្មណ៍អីតាក់ទងសាកសួរបានតាមរយៈលេខ015 905និង905ទីតាំងបងប្អូនក្រុងប៉ោយប៉ែតណាបាទសម្រាប់បងប្អូនអ្នកតាមខេត្តយើងផ្ញើជូនបានបាទអរគុណជម្រាបលា